សូមជម្រាបសួរបងប្អូនអរគ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះនេះខ្ញុំមាននៅคลิปវីដេអូថ្មីមួយដើម្បីមកធ្វើការចែកជូនបងប្អូនអរគ្នាឲ្យបានដឹងអំពីរបបអាហារទាំង10ប្រភេទដែលញ៉ាំងឲ្យមនុស្សយើងមានភាពស៊ាំកាន់តែខ្លាំងនៅក្នុងខ្លួនបងប្អូនអរគ្នាចង់ដឹងតើរបបអាហារទាំង10ប្រភេទនេះមានអ្វីខ្លះចា៎អញ្ចឹងនេះខ្ញុំសូមធ្វើការរៀបរាប់មួយបងប្អូនអរគ្នាបានយល់ដឹងកាន់តែច្បាស់ទី1គឺផ្លែពោតចំហុយចា៎ទី2គឺល្ពៅចំហុយចាទី3គឺមើមត្រាវចំហុយចាទី4គឺដំឡូងបារាំងចំហុយទី5ចាគឺដំឡូងជ្វាលចាដំឡូងពណ៌លឿងក៏បានពណ៌ឈីម៉ុនក៏បានដែរចាហើយទី6នោះគឺមើមត្រាវចំហុយចាទី7គឺគឺមើមឈូកចំហុយទី8គឺហឡង់តោណាបងប្អូនចាយកទៅចំហុយបងប្អូនឲ្យហូបលេខបានទី9ចាគឺមើមស្គូទី10គឺសណ្តែកបារាំងយើងនេះពីព្រោះនៅក្នុងពពួករបបអាហារទាំង10ប្រភេទនេះបងប្អូនគឺវាបន្សល់ទុកនូវសារជាតិភាពស៊ាំនិងវីតាមីនយ៉ាងខ្ពស់សម្រាប់អ៊ំពូមីងដែលងាយផ្ដាសាយងាយរាកញ៉ាំអាហារតិចតួចទៅងាយរាករូសចាងាយក្អស់ដែលធ្វើញ៉ាំងឲ្យអាភាពស៊ាំនៅក្នុងខ្លួនយូរខ្សោយអញ្ចឹងអ៊ំពូមីងបងប្អូនមិនយកទៅទេគឺអាចជាយាមញ៉ាំពពួកអាហារទាំង10ប្រភេទនេះឲ្យបានជាប្រចាំថ្ងៃចាដើម្បីបង្កើនភាពស៊ាំនៅក្នុងខ្លួនយើងកាន់តែខ្លាំងជាជាងយើងប្រើឱសថប្រើថ្នាំនឹងមិនល្អដែលនាំឲ្យមានផលប៉ះពាល់ទៅដល់សុខភាពយើងអញ្ចឹងបងប្អូនទាំងគ្នាខ្ញុំសូមលើកទឹកចិត្តបងប្អូនអាចផ្លាស់ប្ដូរធ្វើជាការយកហូបនៅគ្រាប់ធញ្ញជាតិចាជាមើមជាច្រើនទៀតដែលនៅក្នុងនោះវាបន្ទុកនូវសារជាតិបន្ទុកនូវប្រូតេអ៊ីនវីតាមីនជាច្រើនដែលជំរុញឲ្យភាពស៊ាំក្នុងខ្លួនយើងកាន់តែខ្លាំងចាសូមកុំភ្លេចណារបបអាហារទាំង10នេះជាញ៉ាំជាប្រចាំថ្ងៃក្នុងមួយថ្ងៃយើងញ៉ាំបាន1មុខ2មុខ3មុខក៏បានដែរប៉ុន្តែយើងបន្តប្រដាក់គ្នាទៅបងប្អូនខ្ញុំជឿជាក់ថាមួយរយៈពេលក្រោយមកបងប្អូននឹងមានអារម្មណ៍ថាសុខភាពយើងគឺបានកែប្រែភាពស៊ាំក្នុងខ្លួនយើងក៏បានល្អប្រសើរឡើងចាសូមអរគុណ